អ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើមន់ដុតកូកាហើយគ្រឿងផ្សំប៉ុនយើងមានដូចជាមន់ទុយងចេកចំនួន2ផ្លែគល់ស្លឹកគ្រៃខ្ទឹមសមួយចំនួន1ដុំហើយមានស្លឹកក្រូចស្លឹកក្រូចសើចមានរំដេងមានកូកាមានស្ករសមានទឹកស៊ីអ៊ីវខាប់ប្រេងខ្យងអំបិលទឹកត្រីសណ្ដែកដីហើយដុំស្ករមួយដុំញ៉ាំគ្រឿងក្នុងមួយខាងក្នុងមកញ៉ាំដាក់ក្រូចសើចដាក់ក្រូចសើចដាក់គល់ត្រីគល់រំដេងប្រេងវិញយើងដាក់គ្រឿងខ្លាំងចូលឲ្យមានរសជាតិឈ្ងុយក្នុងមាន
lấy nước sạch mòn đặt coca vào dưỡng bàn chân hơi lấy dùng đam mong thuộc được chiếc ngọt nhé. Mới được chuyện mình đến con là cây cũng nhé. Dùng chạy bằng dưỡng dùng chạy tôn lọ mình tên ngắn tôn ok bye bye.